Okay ក្នុងការ remove background ឬក៏លុបផ្ទាំងខាងក្រោយទៅលើ mode ឬក៏ទៅលើ artwork ណាដែលមានអាញ៉ៃច្រើនអញ្ចឹងយើងអាចធ្វើដូរ color វាទៅជាមួយ color មួយពណ៌អញ្ចឹងទីមួយយើងមានអាហ្នឹងហើយយើងត្រូវចូល channel ហើយយើងយកពាក្យ blur បង្កើត duplicate layer channel មួយហ្នឹងហើយបន្ទាប់មកទៀតយើងយក channel ដែល duplicate ហ្នឹងយកមកប្រើអញ្ចឹងយើងចុច control L ដើម្បី select color វាឲ្យទៅពណ៌តែមួយយើង select វាទៅតែមួយពណ៌បានហើយអញ្ចឹងឲ្យវាពណ៌ទៅពណ៌ខ្មៅទៅហើយយើងចុច OK ហើយបន្ទាប់មកទៀតយើងចុចនេះដើម្បីវា select បន្ទាប់ពី select ហើយយើងចុច control C and I ដើម្បីព្រមអាហ្នឹងឲ្យវាទូចហើយពេលយើងចុច clear background យើង clear មិន clear នេះណា clear ខាងក្រោមនេះព្រោះ clear ទៅលើផ្ទាំងការងារហ្នឹងអញ្ចឹងយើងគ្រាន់ចុចហ្នឹងទៅគឺវា clean background ស្អាតហ្មងអូខេ